និងចុងជាទីមេត្រីនារសៀលថ្ងៃទី15ខែកញ្ញាឆ្នាំ2020សាលាដំបងរាជធានីភ្នំពេញបានចេញដីកាបង្គាប់ឲ្យចាប់ខ្លួននិងឃុំខ្លួនប្រធានសភពីនិជ្ជកម្មខេត្តកំពតតាកែវនិងខេត្តកែបបើពន់តនឹងករណីឆោតបោកប្រាស់ សាឡាត់ដំបូងរេទីនីភ្នំពេញបានចេញដេការបង្គប់ឲ្យចាប់ខ្លួនលោកឃុំខ្លួនលោកហកសុវណ្ណាប្រធានសភានិជ្ជកម្មខេត្តកំពតតាកៅកែបពពាន់ករណីឈប់បោកប្រាក់នេះបាទតាមដេការរបស់លោកម៉ៅស៊ីណាចៅក្រមជំនុំជម្រះសាឡាត់ដំបូងរេទីនីភ្នំពេញដែលបានបញ្ចេញព័ត៌មាន Fresh News ទៅទស្សនានៅរសៀលថ្ងៃទី15ខែកញ្ញាឆ្នាំ2020ក្នុងដេការនោះចៅក្រមជំនុំជម្រះម៉ៅស៊ីណាបានបញ្ជាក់ថាលោកហកសុវណ្ណាអាយុ60ឆ្នាំមានទីលំនៅបច្ចុប្បន្ន លក្ខណៈនៅផ្ទះលេខ61ផ្លូវ50 BT សង្កាត់បឹងទំពុនទី1ខណ្ឌមានជ័យរាជធានីភ្នំពេញបានកិច្ចខួនបន្ទាប់ពីប្រព្រឹត្តបទល្មើសហើយត្រូវបានតុលាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារចំនួន2ឆ្នាំដោយកម្បាំងមុខពីបទឈប់បោកប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីខែកុម្ភៈឆ្នាំ2016បទល្មើសព្រហ្មទណ្ឌដែលមានចែងឱ្យផ្តន្ទាទោសតាមបញ្ញត្តិមាត្រា377និងមាត្រា378នៃក្រមព្រហ្មទណ្ឌតាមពីបណ្ដឹងរបស់ឈ្មោះ សុនសេងហៀងស្នាក់នៅផ្ទះភូមិខលសង្កាត់ច្រាំងចម្រេះ២ខណ្ឌឫស្សីកៅរាជធានីភ្នំពេញជាមួយគ្នានេះចៅក្រមជំនុំជម្រះក៏បានបង្កប់ឲ្យกองកម្លាំងសាធារណៈស្រាវជ្រាវរកចាប់និងនាំខ្លួនឈ្មោះហាក់សុវណ្ណារដែលមានអត្តសញ្ញាណដោយខាងលើនេះផងដែរព្រមទាំងបង្កប់ឲ្យប្រធាននគរបាលអបដរំកាយប្រែទី១នៃក្រសួងមហាផ្ទៃទទួលនឹងឃុំខ្លួនជូននេះរហូតដល់មានសេចក្តីសម្រេចផ្សេង